កម្ពស់1 ម៉ែត្រ 68 បទពិសោធន៍ប្រកួតគុណខ្មែរ69 ដងឈ្នះ62 ដងផ្ដួលគូប្រកួតឲ្យសន្លប់23 ដងចាញ់5 ដងនិងស្មើ2 ដងមកពីក្លឹបប្រដាល់ទ័ពពិសេសឆាត់យង911ដែលមានគ្រូបង្ហាត់គឺលោកគ្រូហងសឿនលោកស្រីអ្នកនាងកញ្ញាអ្នកប្រដាល់គុណខ្មែរមកពីខេត្តកំពង់ស្ពឺឡើយចន្ទ្រាអាយុ22ឆ្នាំកម្ពស់1 ម៉ែត្រ 67 បទពិសោធន៍ប្រកួតគុណចិន45 ដងឈ្នះ30 ដងផ្ដួលគូប្រកួតឲ្យសន្លប់8 ដងចាញ់13 ដងនិងស្មើ2 ដងមកពីក្លឹបប្រដាល់សេតវ៉ាងលួងលោកស្រីអ្នកនាងកញ្ញាក៏សូមណែនាំអ្នកប្រដាល់មកពីប្រទេសចិនអាវ៉ានឯរបស់បន្ទីទេបាទទស្សនាការប្រកួតគូអន្តរជាតិទី2ទឹកទី1គុណខ្មែរឡាវចត្រាគុណចិនអាហ៊ួនអរគុណដល់ម្ចាស់ឧបត្ថម្ភធំបាទភេសជ្ជៈពឹងកម្លាំងគោយល់បង្កើនធម៌ពលនិងភាពឆ្លាតវៃជាមួយវីតាមីន B6 B12 និងតូរីនអរគុណដល់ sponsor រាប់ពីលោកអ្នកបែកញើសបាទសូមញ៉ាំ sponsor បាទពេលនេះទឹកទី1មិនទាន់មានអ្វីធ្ងន់ធ្ងរប៉ុន្តែគួរឲ្យកត់សម្គាល់បណ្ដាហើយបាទឡាវចត្រាបលែងមួយឆ្មក់តែស្រាលបែបមានទម្ងន់អាហ៊ួនក៏មិនទាន់ចេញអាវុធអីដែរស្រាលបែបលក្ខណៈស្ទង់ស្ទាបតែចត្រាស្ទាបស្ទង់បែបទម្ងន់ធ្ងន់ញាក់តាមចង្វាក់ញាក់របស់អាហ៊ុនដែរឆក់ឆ្មក់បែបទម្ងន់បាទមួយឈុតលឿនតែអត់ប្រសិទ្ធភាពទេបាទចត្រាចេញមកផ្លែកាប់ជើងក្រោមដើម្បីបំភាន់បញ្ញាក់ស្មារតីឲ្យអាហ៊ុនដឹងថាក៏ឈឺអត់ចូលដៃកែងឆ្វេងរបស់ចត្រាកែងឆ្វេងរបស់ចត្រាបាទកែងមើលទៅបាទរហ័សហើយមានទម្ងន់ធាក់សម្ដៅផ្ទៃមុខបានមួយជើងទៀតរបស់ចត្រាបោះស្ដាំតែត្រូវស្ដាំកាត់មកវិញរបស់អាហ៊ុនទាត់បាទដាំតែសងឆ្វេងមកវិញរបស់ចត្រាប្រហែសមិនបានអាហ៊ុនទាត់ជើងក្រោមអាហ៊ុនមង្គលខៀវកីឡាករគុណចិនរហមគុណបាទគុណខ្មែរចង់ច្រឡំគុណកម្ពុជាអធិស្ឋានគឺបាទក៏ដូចគ្នាដែរបាទធាក់សម្ដៅផ្ទៃមុខបាទធាក់សម្ដៅផ្ទៃមុខបែបនេះគឺបើក្បាច់បុរាណខ្មែរឲ្យនាគចេញពីរូបាទជើងក្រោមផ្ដាច់កន្ទុលរបស់ចត្រាល្អមែនតើធាក់សម្ដៅផ្ទៃមុខជាច្រើនញយដងគ្រោះថ្នាក់ណាស់បាទនេះចេញពីរូបនេះគ្រោះថ្នាក់ណាស់កណ្ដាប់ដៃ1 2របស់ចត្រាស្ដាំថែឆ្វេងស្ដាំសងស្ដាំដូចគ្នាជើងឆ្វេងរបស់ចត្រាឆក់ស្ដាំថែឆ្វេងរបស់ចត្រាជាបន្តលាស់ដៃបន្តិចរបស់អាហ៊ួនបង្ហាញពីកាយវិការថាចង់ដូរក្បាច់តាមបាំងដាក់ដងខ្លួនចាត់កជាប់របស់ចត្រាបូតចេញមកវិញបូតរួចមិនរួចចត្រាអត់ឲ្យបូតទេប្រមូលចូលក្នុងថែមចាក់ជង្គង់របស់ចត្រាដោះចេញមកវិញរបស់អាហ៊ួនអត់ប្រសិទ្ធភាពទេធ្វើអីអត់ទាន់កើតយកញ៉ាំកដាលអិនខាមរិនញ៉ៃចូលក្នុងរង្វង់រ៉េតប៊ូសាជាថ្មីធាក់សម្ដៅផ្ទៃមុខរបស់ចត្រាយើងទាត់ឆ្វេងរបស់អាហ៊ុនញាក់របស់អាហ៊ុនដាក់ដងខ្លួនរបស់អាហ៊ុនវាយកែងអត់ប្រសិទ្ធភាពកែងសងរបស់ចត្រាស្របពេលនឹងសម្លេងជួងចប់ទស្សនការប្រកួតជាបន្តគូអន្តរជាតិទី2ទឹកទី2គុណខ្មែរជាមួយនឹងគុណចិនបៃមិញច័ន្ទមានគាត់ចាញ់បន្ធុកីឡាករបាទភិតសាឈុនដល់បន្ធុតែពេលនេះចត្រាអាចផ្ដួលកីឡាករបាទឆៃនេះឲ្យបានទេចត្រាបង្កងរួនមួយកាប់ជើងក្រោមក្នុងបដាច់កន្ទុលក្រៅស្មងតែម្ដងឆក់
នេះវាយស្ដាំបូតកបង្កោងខ្លួនអត់ទាន់បានទេចាក់មួយជង្គង់ស្ដាំសងមកវិញរបស់អាហ៊ួនដូចតែគ្នាបូតរឹបបូតអត់ទាន់បានធ្វើអីទេលោកអញ្ញាកាមេរិនញែកត្រាចូលបោះឆ្វេងល្អណាស់គាត់ជើងក្រោមរបស់ដល់បោះស្ដាំរបស់ចត្រាបូតបង្កោងខ្លួនចាក់បានអត់ចាក់បានគឺល្អចាក់អត់បានក៏មិនធ្វើអីជង្គង់ស្ដាំរបស់ចត្រាកែងឆ្វេងរបស់ចត្រាដូនចូលកាប់មុខស្ដាំបោះស្ដាំល្អណាស់របស់ឡៅចត្រាមិនចាស់មេដាយប្រាក់ស៊ីហ្គេម2017ទល់អត់ទាន់កាត់ចេញអាវុធរួចកាប់កែងឆ្វេងអត់ដល់ទេជើងក្រោមរបស់អាហ៊ួនទល់ដៃបុកកែងរបស់អាហ៊ួនដើរស្ដាំរបស់អាហ៊ួនកាត់តោះស្ដាំរបស់អាហ៊ួនចាក់បែកកែងឆ្វេងលោតចូលចត្រាទល់ចំហដើរឆ្វេងធាក់ស្ដាំប្រងបិទគុំកែងស្ដាំគួរដៃឲ្យហាត់ដៃឲ្យណែនងន់តិចទាត់ជើងក្រោមចត្រាចូលចាក់ជង្គង់របស់ចត្រាតើអាហ៊ួនទប់បានយ៉ាងណាក្នុងទឹកទី2នេះជើងក្រោមទល់បុកកែងអត់ទាន់ដល់របស់អាហ៊ួនបូតដេញដៃចាក់ស្ដាំជង្គង់ល្អណាស់របស់ចត្រាយ៉ាងម៉េចអាហ៊ួនទប់ជាប់មិនជាប់ដល់35វិនាទីដាក់ដល់ខ្លួនរបស់អាហ៊ួនជង្គង់របស់ចត្រាកែងឆ្វេងរបស់ចត្រាទាត់បាទស្ដាំកាត់របស់អាហ៊ួនវិញធាក់សម្ដៅទីមុខរបស់ចត្រាដាក់ដល់ខ្លួនស្ដាំកាត់មកវិញផងដែររបស់អាហ៊ួនចត្រាទល់បត់អត់រាន់បត់ទេដកមកវិញគួរតែមិនដើរឆ្វេងទាត់ជើងក្រោមរបស់ចត្រាកាត់ទាត់សងជើងក្រោមដើរលើកាត់របស់អាហ៊ួនបោះស្ដាំរបស់ចត្រាបូតកកប្រមូលចូលក្នុងបង្កោងខ្លួនអត់ទាន់បានវាយចប់ទឹកទី2សម្រាប់មួយផ្លែសិនកាន់តែច្រើនគួរចូលចែករង្វាន់ពិតនិងកាន់តែច្រើនអរគុណដល់ Facebook ជា sponsor បាទរត់កាត់បន្ថយការស្រីទឹកក្នុង20សាធារណៈដែលបានបង់បាយយ៉ាងឆាប់រហ័សទស្សនាការប្រកួតជាបន្តទៀតបាទគុណខ្មែរឡៅចត្រាគុណចិនអាហ៊ួនចូលដល់ទឹកទី3នេះនៅតែសម្រុកគ្នាធម្មតាតែយ៉ាងណាអ្វីដែលអស្ចារ្យគឺកត់ស្គាល់ច្បាស់ល្អត្រូវកាន់តែខ្លាំងក៏ទប់បានកាន់តែខ្លាំងចត្រាបុកកែងស្ដាំទាត់ជើងស្ដាំសម្ដៅជន្ទល់ក្រោមរបស់ចត្រាសងឡើងលើរបស់អាហ៊ួនអត់ប្រសិទ្ធភាពបូតអត់បូតទេប្រងទល់បត់ផ្ទះឃុំបត់កែងយ៉ាងណាញាក់អត់បានធ្វើអីអាហ៊ួនកាត់ចង្វាក់បំផ្លាស់ទីឆ្វេងស្ដាំបាទគេថាឆាកចូលឆាកឡើងតែអាហ៊ួនក៏ប្រើបច្ចេកទេសបំផ្លាស់ទីបែបខ្មែរយើងបំផ្លាស់ទីបោះអត់បានបិទអត់បោះតរបានបាទដល់កាត់ទាត់ក្រោមរបស់ចត្រាទាត់ក្រោមសងអាហ៊ួនបោះស្ដាំរបស់ចត្រាពុកកែងស្ដាំរបស់ចត្រាអាហ៊ួនរសាចំហការពាររួនជើងក្រោមរបស់ចត្រាល្អណាស់ដើរឆ្វេងទាត់ស្ដាំសងរបស់ចត្រាទល់ដើរស្ដាំរបស់ចត្រាទល់បត់កែងស្ដាំរបស់ចត្រាបោះស្ដាំចត្រាល្អណាស់ដើរស្ដាំចត្រាទាត់ស្ដាំចត្រាយ៉ាងម៉េចតែឲ្យអាហ៊ួនងើបឡើងលឿនដូចជាមិនមានបញ្ហាអីធ្ងន់ធ្ងរអ្នកកាត់ការពារខ្លួនរបស់អាហ៊ួនមកវិញដើរឆ្វេងបាទអាហ៊ួនចូលមកដំបូងគឺចំហស្ដាំឡៅចត្រាចំហឆ្វេងតែពេលគាត់វាយបាន3ទឹកគាត់ដូរចំហរៀងខ្លួនដូរក្បាច់ដូចគ្នាបូតខ្ទាស់មុខរបស់ចត្រាចាក់ជង្គង់របស់ចត្រាធាក់គុំចេញតែធាក់ចេញមកវិញអត់ធ្វើអីកើតកាប់ជើងក្រោមរបស់ចត្រាបាទធាក់គុំចេញកាប់ជើងក្រោមរបស់ចត្រាលើថយតិចទាត់ក្រោមសងរបស់បាទហ៊ួនជើងក្រោមរបស់ចត្រាជាបន្ត
đã đòn luôn nó bảo huấn trường cầu nó bảo chật trá một cây box nam và mùi chút nó bảo chật trá cột thằng nạn nè và tám tô cho mố cây thuế mặt cho bạn quậy cắt nó bảo huấn và rất là hiếp đã tôi đẹp không còn câyอย่างna cho mưa dẫn ọt toàn vừa ấy thế mà lại lên dẫn nó bảo chật trá mà tay mình lại bài bảo lại cô không ấy nhé mà lại bài các bạch côn và tôn bằngกระดาษต้นเรื่องbằngกระดาษต้นก็bằng ai bằngกระดาษเรื่องบานเลยทีนี้nhẹมาเช้าจอบดึกที่ไปสำราญบนเพลสันปุ๊บแต่ปังจวบเราบอกอาหุนบ่ดำไหนไปแต่อาหุนจะสานโมรึงม้อมซองเว้งปอดไก่เว้งโง่ชี้ยิ้มซองไหนตรงกุ้งไปผมพัดใส่หมกด่าตัวบานmà cô nó trong thông thống mà cô chuồn bằng con tham cô đồng thời plan với cho môi bề đặc biệt đừng đến cô nó sponsor các bạn ca sĩ đất nó bằng bây giờ hiện ra là bạn bằng dạng cặp ha tu sanh ngàn bằng côn mai rồi biển môi bằng côn chân mai bằng cô gọm côn chân bằng cô kiêu côn mai lao chân ra côn chân huồn buồn đất và bọn đó này đi đại lừa còng nó mà huồn đồ bạch cướp tất tạm đó sầm ra huôn hay ra đôi kia bằng tái đồ các bạch quay cướp tất đồ các bạch quay đôi kia chọ nằm nó bảo chân tra chọ nằm chân tra chọ sóng tuột rào nó bảo huôn một cảnh nằm nó bảo chân tra đi cái hàng là các bạch đồ các bạch cắt các bạch là còn chân con chân của con kia các bạch cắt các bạch côn cái máy có che đời kiaผมหลักโดหัวใจดิจัดเชียงมาออดเธอไอ้ที่บอสนามไม่รอเชียงพอโจไว้คลาดคานบอกป้อเรื่องจะเล่นถึงตัวสนามดาวดองหุ้นเรื่องเราตัวกัดมวยทิศเราบอกหุ้นตัวสนามเราบอกหุ้นจะตราออดตัวโจเธอไอ้ประเดี๋ยวประเดี๋ยวมาหุ้นก็ไปยัดไปยัยกลางประเทศปุกออดปุกที่บอสนามเราบอกจัตราดาวสตามดาวช่วยตุลโมแทะอาเมียงล้วนตัวช่วยตัวสตามมาเจสไนระบาหุ่นโมปุกไก่สตามบอสตามระบาจัตราหลอนนะเนี่ยชอบเตะจับออดเจงรุ่นเจงระบาหุ่นแทะสตามระบาจัตราแทะปิ้งมาเชื่องเตะมุกดาวดองรู้นะบอลจัตราดาวมวยสมองกับชาลอนนะได้มันจืดปิ้งบอบจืดกับจืดกราวmình mà đóนะบอลจัตราเทะกาเมียรู้นะบอลหุ่นปัดไก่นะบอลจัตราดำหรอฮะเทะดำรถได้หรอฮะจมูกดาวช่วยบอกป่ะcung nó bảo chân tra rất tai lò hẹn mà huấn chặt chương tuột cầu nó bảo chân tra bay chạy tên là o men trên và mất bật hơi cừu nào mà đẹp mà đấy quay tam chẳng quá cắt cả bạch đó đồ chấm hố đồ mà chạy tên cướp pin là đi cướp cả làn sạch đã đòn luôn nó bảo huấn đã sam thèm tiết nó bảo huấn chân tra thua tại mình đăng thẹn sam châu tới đã chơiสนามเทะจัดยืนตัวช่วยสนามช่วยก็บอกจัตราแบบน้าก็จัตราเบอร์บ้านก็ดับไตก็ล้อไก่ก็ล้อจุกกุ้งก็ล้อตัวก็ล้อจอบตึกตีบุญสำราญลูกสิโทนาทันประกาศในเรื่องสังเวียนเอาไปบรรทิตป่าไม่ระบายเยอะคือลายจัตราปานพวกเอากระกอกุนจันป้องการประกวดเอาตุ๊บเข้าไปแล้วก็เราจะตามมันบานตัวธนิกชนจะทีมไปไตรการประกวดตรมแต่บวนเตกเตโดยสารแต่คางบังโกลคิวมันอาจบรรทอการประกวดสู้ตือหมกเตียดบานโดยเฉพาะเพียกีบังโกลคิวสำหรับท่ามันบรรทอการประกวดต่อเตียดเตโดยเฉพาะเจจุ่มเน่โดยบังโกลคิวบังการประกวดบานเตลบังโกลกระหองลา